ពេកអីចឹងណាឬជាតិវាឆ្ងាញ់ខ្ចីអញ្ចឹងណាបើទុកឲ្យវាយូរពេកក៏វាហូបអាកាសដែរព្រោះវារឹងហើយចាប់ដើមចាស់អញ្ចឹងណាតែដល់ពេលនេះយើងល្មមហូបខ្ញុំកាច់ហូបទេហូបមកល្មមអញ្ចឹងណាអញ្ចឹងទៅអត់សូវកាច់ច្រើនទេកាច់មកល្មមហូបហើយទុកពី3ថ្ងៃយើងទុកវាកាច់វាហូបទៀតអញ្ចឹងណាអញ្ចឹងទៅវាមានវីតាមីនច្រើនក្នុងការញ៉ាំអញ្ចឹងហើយបើអ្នកអស់នេះចូលចិត្តហូបបន្លែអីចឹងត្រូវឃើញហើយគឺចង់ញ៉ាំហ្មងគឺខ្ញុំកាច់បេះបានមកល្មមអាចស្លោហូបបានអត់ធ្វើច្រើនទេខ្ញុំអត់ធ្វើច្រើនទេព្រោះអីទុកឲ្យវាដុះមកថែមទៀតចឹងណាចឹងទៅបេះវាមកល្មមហូបអញ្ចឹងទៅក៏ឃើញចង់វាល្អចឹងទៅក៏ចង់បង្ហាញដល់ទាំងអស់គ្នាអ្នកដែលមិនដែលបានដឹងថាដើមទំពាំងប្រាំងនឹងវាដុះមិនចឹងឥឡូវឃើញវាដុះហើយ